ឥឡូវហ្នឹងមកឆារបស់យើងគឺបានរួចរាល់ហើយអ្នកនរគ្នាអាចមើលបាននេះខ្ញុំវាយសើខ្លាំងណាស់ណាបន្ទាប់មកយើងទុកវាមួយឡែកសិនយើងងាកមកមើលដូងរបស់យើងវិញហើយដូងនេះអ៊ំពូមេខ្ញុំបានទិញគេទេគឺដូងក្រួយផ្ទះដែលដាំខ្លួនឯងហ្មងណាគឺដោយសារគឺបេះសាកអញ្ចឹងទៅភ្លក់ទៅវាឆ្ងាញ់ទៅវាឆ្ងាញ់ណាដល់ពេលអញ្ចឹងសាកនឹកគិតថានឹកគិតថាយើងមានមួយឆាហើយបើសិនជាយើងធ្វើមួយឆាដូងវាអាចនឹងឆ្ងាញ់ចឹងហើយដូងនេះគឺជាដូងក្រអូបស្លឹកតយអ៊ំពូមីងការដែលយើងយកដូងយកមកធ្វើមួយឆាឡាតេហ្នឹងគឺយើងត្រូវតែជ្រើសរើសយកដូងណាដែលឈ្ងុយវាថាដូងក្រអូបណាអ៊ំពូមីងបើយើងប្រើដូងផ្សេងខុសពីដូងក្រអូបក៏បានដែរគ្រាន់តែថារសជាតិពីរហ្នឹងគឺវាខុសគ្នាដាច់ណាបើមិនជឿអ្នកនរគ្នាអាចសាកធ្វើបានហ៊ាននិយាយថាវារសជាតិខុសគ្នាព្រោះដោយសារខ្ញុំក៏ធ្លាប់សាកធ្វើដូងធម្មតាដែរប៉ុន្តែវារសជាតិគឺខុសគ្នាខ្លាំងមែនតើឥឡូវងាកមកមកឆាឡាតេដូងខ្ញុំវិញខ្ញុំហៅមកឆាឡាតេដូងណាព្រោះដោយសារខ្ញុំធ្វើមកឆាធម្មតាអត់មានរបៀបមកឆាគ្រីមដូងអីទេអត់ទេខ្ញុំធ្វើមកឆាឡាតេដូងអ្នកនរគ្នាអាចមើលបាន texture បានគឺថាអូ smooth ល្អមែនតើហើយអ្នកនរគ្នាមើលមើល rate ឲ្យប៉ុន្មានដែរមួយសម្រាប់ខ្ញុំអ្នកលក់ខ្ញុំ rate ឲ្យ10លើ10ព្រោះដោយសារធ្វើខ្លួនឯងទឹកដូងខ្លួនឯងរសជាតិក៏ឆ្ងាញ់វីដេអូរបស់យើងក៏មានតែប៉ុណ្្នឹងដែរអ្នកនរគ្នាកុំភ្លេចជួយ subscribe ផងណា។